ទន្ទឹមនឹងមានប្រជាពលរដ្ឋជាច្រើនដែលមានគម្រោងទៅលេងកំសាន្តនៅតំបន់ភូមិភាគអេសានតំបន់ត្រីកោណអភិវឌ្ឍ CLVDTA ដែលមានខេត្តចំនួន4ដូចជាខេត្តស្ទឹងត្រែងខេត្តក្រចេះខេត្តរតនគិរីនិងមណ្ឌលគិរីបណ្ដាខេត្តទាំងអស់នោះបានត្រៀមលក្ខណៈជាស្រេចដើម្បីទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅលេងកំសាន្តយើងទៅមើលនៅក្នុងខេត្តក្រចេះក្នុងនោះតាមការបញ្ជាក់ពីមន្ទីរទេសចរខេត្តក្រចេះគឺបានរៀបចំកម្មវិធីដំណើរកំសាន្តថ្មីមួយសម្រាប់ជូនទៅដល់ភ្ញៀវជាតិនិងអន្តរជាតិដែលមានបំណងចង់លេងកំសាន្តនារដូវវស្សារយៈពេលមួយយប់ពីរថ្ងៃឆ្ពោះទៅកាន់តំបន់អេកូទេសចរល្បីៗនៅក្នុងខេត្តហើយលោកច័ន្ទសុគន្ធីប្រធានមន្ទីរទេសចរខេត្តក៏បានឲ្យដឹងដែរថាមន្ទីរបានរៀបចំឲ្យមានកម្មវិធីដំណើរកំសាន្តមួយយប់ពីរថ្ងៃដែលជាដំណើរកំសាន្តថ្មីនៅក្នុងខេត្តក្រចេះក៏បំណងផ្សព្វផ្សាយជំរុញពីសក្តានុពលទេសចរថ្មីៗហើយក៏ចូលរួមបំផុសចលនាទេសចរក្នុងស្រុកនិងចូលរួមកិច្ចការពីធនធានធម្មជាតិទន្លេមេគង្គដែរលោកបានបញ្ជាក់បន្ថែមថាសម្រាប់ថ្ងៃទី1នៃដំណើរកំសាន្តមន្ទីរនឹងរៀបចំជូនដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅទស្សនាកំសាន្តនៅរមណីយដ្ឋានទេសចរអេកូធម្មជាតិកោះត្រង់ព្រះវិហារបុរាណរកាកណ្ដាលក៏ដូចជាអន្លង់ផ្សោតកម្ពីខ្ញុំបាទប្រធានមន្ទីរទេសចរខេត្តកោះចេះសូមអនុញ្ញាតធ្វើនៅបទបង្ហាញជូនអំពីគោលដៅទស្សនាសម្រាប់ខេត្តកោះចេះនៅរដូវវស្សានេះជូនដល់ភ្ញៀវទេសចរទាំងអស់ឲ្យបានជ្រាបត្បិតថាកន្លងមកមានការជជែកដូចថាជាចម្ងល់ថាខែនេះមិនដឹងថាកញ្ចេះយើងអាចទៅកំសាន្តនៅណាបានបាទមិនទៅលេងណាបានអញ្ចឹងខ្ញុំក៏រៀបចំជាមួយក្រុមការងារជា itinerary មួយជាចំនួនស្មារតីជូនថាក្នុងរយៈពេលមួយយប់ពីរថ្ងៃតើតើភ្ញៀវទេសចរលោកអាចអញ្ជើញទៅណាខ្លះសម្រាប់ខេត្តកោះចេះរបស់យើងយើងមិនត្រូវភ្លេចនៅគោលដៅសហគមន៍ទេសចរធម្មជាតិកោះត្រង់បានទេដែលមានទីតាំងនៅទល់មុខក្រុងកោះចេះនេះចម្ងាយប្រមាណជា1គីឡូបើយើងឆ្លងសាឡាងទៅគឺយើងនឹងទៅដល់សហគមន៍ដ៏ស្អាតស្អាតនេះអញ្ចឹងពេលដែលយើងទៅដល់សហគមន៍នេះយើងមានសកម្មភាពទេសចរច្រើនក្នុងនោះមានដូចជាការជិះកង់កំសាន្តជុំវិញកោះជិះរទេះសេះរទេះគោបាទហើយនឹងទស្សនានៅតំបន់មួយចំនួនដូចជាចំការក្រូចថ្លុងរបស់បងប្អូនវិជាសហគមន៍ចំការបន្លែមើលនៅដើមរកាធំដែលមានទីតាំងស្ថិតនៅក្នុងក្បាលកោះហើយយើងអាចភ្លក់រសជាតិក្រូចថ្លុងកោះត្រង់ដ៏ឆ្ងាញ់ត្រឡប់ពីកោះត្រង់មកវិញយើងអាចចូលទៅវិហាររកាកដាលបាទវិហាររកាកដាលគឺជាទីតាំងវប្បធម៌ប្រវត្តិសាស្ត្រមួយដែលជាផ្ទះសសរ100ដែលដំឡើងទុកនៅទីនោះជាកេរមរតកសម្រាប់កូនចៅជំនាន់ក្រោយបានស្វែងយល់ពេលល្ងាចម៉ោង5គឺយើងទស្សនាជុំវិញក្រុងកោះចេះហើយក្នុងនោះក៏អាចគយគន់មើលថ្ងៃលិចនៅតាមបណ្ដោយជួរមាត់ទន្លេបាទដ៏ស្រស់ស្អាតនៅខេត្តកោះចេះដោយសារឥឡូវនេះឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តក៏ដូចជាមន្ទីរពាក់ព័ន្ធបានខិតខំទៅចិត្តទុកដាក់នៅក្នុងការកែលម្អទេសភាពក៏ដូចជាសោភ័ណភាពនៃមាត់ទន្លេក្រុងកោះចេះមានការដាំដើមឈើការក្រាលថ្មម៉ាបដើម្បីឲ្យមានទីតាំងស្អាតសម្រាប់
បងប្អូនខេត្តកោះចេះក្នុងការលំហែផងដើរហាត់ប្រាណផងក៏ដូចជាតាក់ទាញសម្រាប់ភ្ញៀវទេសចរផងដែរសម្រាប់ថ្ងៃទី2ក្រៅពីទស្សនាកម្សាន្តតំបន់ទេសចរធម្មជាតិនិងប្រវត្តិសាស្ត្រដ៏ស្រស់ស្អាតខាងលើលោកច័ន្ទសុគន្ធីលោកបានឲ្យដឹងអំពីគោលដៅសំខាន់បន្តទៀតគឺការទស្សនាកម្សាន្តតំបន់ប្រវត្តិសាស្ត្រវិមាន2ធ្នូនិងការរស់នៅការផ្លាស់ប្តូរទំនិញរបស់ប្រជាពលរដ្ឋនៅតាមព្រំដែនផងដែរដែលជាគោលដៅសំខាន់បន្តទៀតគឺយើងធ្វើដំណើរទៅកាន់ទីរួមស្រុកស្នួលដែលនៅតំបន់នោះគឺមានរមណីយដ្ឋានប្រវត្តិសាស្ត្រមួយទៀតឈ្មោះថាវិមាន2ធ្នូដែលជាតំបន់នៃការចេញតស៊ូរំដោះជាតិរបស់វីរជនជំនាន់មុនបាទក្នុងការរំដោះប្រទេសចេញពីរបបបល័យវុសាសពពតដែលមានវិមានដ៏ធំស្គមស្កៃបាទដើមចំបៃជាដើមឈើដែលមានការជួបជុំរបស់វីរជនដែលជាដានប្រវត្តិសាស្ត្រមួយដែលយើងត្រូវតែទៅឲ្យដល់សិក្សាឲ្យឃើញហើយនឹងចងចាំជានិច្ចនៅគំរូវីរភាពនេះបន្ទាប់មកយើងផ្សារភ្ជាប់វិមានពីរធ្នូនេះទៅកាន់តំបន់ព្រំដែនដែលគេហៅថាច្រកទ្វារអន្តរជាតិត្បែងស្រែនៃស្រុកស្នួលខេត្តកោះចេះបាទជាព្រំដែនជាប់នឹងប្រទេសវៀតណាមយើងអាចមើលស្វែងយល់អំពីដំណើរការដោះដូរទំនិញការចេញចូលមធ្យោបាយក៏ដូចជាអ្នកទេសចរអ្នកជំនួញប្រជាពលរដ្ឋរវាងប្រទេសទាំងពីរបាទហើយនឹងស្វែងយល់អំពីបរិបទនៃការរីកចម្រើនបាទដែលយើងហៅកាត់ថាខេត្តដែលនៅជាប់ព្រំដែនតំបន់ត្រីកោណអភិវឌ្ឍ CLV ហ្នឹងថាតើគេអភិវឌ្ឍដល់ណាហើយគេសហការគ្នាយ៉ាងម៉េចបាទស្របទៅនឹងសភាពការបច្ចុប្បន្ននេះដែលយើងត្រូវស្វែងយល់ហើយជឿទុកចិត្តថាការដឹកនាំរបស់រដ្ឋាភិបាលគឺសំដៅឲ្យមានការអភិវឌ្ឍសម្រាប់ខេត្តកោះចេះដែលដែលមានព្រំដែនជាប់នឹងប្រទេសវៀតណាមគឺការដោះដូរទំនិញកិច្ចសហប្រតិបត្តិការគ្នាក៏ដូចជាសកម្មភាពបម្រើឲ្យការអភិវឌ្ឍសេដ្ឋកិច្ចរបស់ខេត្តទាំងពីរផងដែរអញ្ចឹងយើងគិតថាកិច្ចទស្សនកិច្ចរយៈពេលមួយយប់ពីរថ្ងៃនេះគឺអាចគ្រប់គ្រាន់ក្នុងការផ្សារភ្ជាប់ពីទីរួមខេត្តឬក៏ក្រុងកោះចេះហើយនឹងសហគមន៍មួយចំនួនតំបន់មួយចំនួនហើយឆ្ពោះទៅកាន់ទស្សនាតំបន់ទេសចរដែលមាននៅជាប់តំបន់ព្រំដែននេះគឺជាអ្វីដែលយើងរៀបចំជាកិច្ចទស្សនកិច្ចទុកជាជំនួយស្ម័គ្រដៃជូនដល់អ្នកទេសចរនេះជាការត្រៀមរបស់ខេត្តនីមួយៗដែលនៅភូមិភាគឦសានដើម្បីទទួលនៅភ្ញៀវទេសចរចង់ទៅលេងកំសាន្តស្វែងយល់ពីតំបន់ទេសចរធម្មជាតិស្វែងយល់ពីតំបន់សក្តានុពលផ្សេងៗនៅក្នុងខេត្តហើយក៏ចង់ដឹងអំពីតំបន់ព្រំដែនខេត្តបានត្រៀមរៀបចំនៅកញ្ចប់ទេសចរនៅតាមបណ្ដាខេត្តរៀងៗខ្លួនដែលសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិចង់ចូលរួមទស្សនាកំសាន្តនៅតំបន់សំខាន់ៗលោកប្រធានមន្ត្រីទេសចរខេត្តកោះចេះបានបញ្ជាក់ថាក្នុងនាមមន្ត្រីទេសចរខេត្តបានចុះជំរុញផ្សព្វផ្សាយនិងលើកកម្ពស់ដល់ការអភិវឌ្ឍផលិតផលសេវាកម្មនីមួយៗផ្នែកសន្តាគារផ្នែកភោជនីយដ្ឋានដើម្បីឲ្យម្ចាស់សន្តាគារនិងអាជីវកម្មនៅក្នុងខេត្តគឺពង្រឹងគុណភាពសេវាកម្មរបស់ខ្លួនឲ្យបានល្អទៅលើតម្លៃសេវាកម្មម្ហូបអាហាររួមទាំងការស្នាក់នៅដើម្បីទាក់ទាញភ្ញៀវទេសចរឲ្យកាន់តែច្រើនឡើងមកលេងខេត្តនេះ។